សម្បត្តិរបស់ពល10ពួកអេពីសូតចំពុកទី1សម្បត្តិពលខ្ញុំជាសាវកផងរបស់ព្រះយេស៊ូវគ្រីស្ទដែលនៅបំណងព្រះハតីព្រះផ្ញើមកពួកបរិសុទ្ធដែលនៅក្រុងអេពីសូជាពួកអ្នកស្មោះត្រង់ក្នុងព្រះគ្រីស្ទយេស៊ូវសូមឲ្យអ្នករាល់គ្នាបានប្រកបដោយព្រះគុណនិងសេចក្តីសុខសាន្តអំពីព្រះដ៏ជាព្រះហូយដានៃយើងហើយអំពីព្រះអម្ចាស់យេស៊ូវគ្រីស្ទសូមសរសើរដល់ព្រះដ៏ជាព្រះហូយដានៃព្រះយេស៊ូវគ្រីស្ទជាព្រះអម្ចាស់នៃយើងរាល់គ្នាដែលទ្រង់បានប្រទានពរមកយើងក្នុងព្រះគ្រីស្ទដោយគ្រប់ទាំងប្រពរខាងព្រលឹងវិញ្ញាណនៅឋានដ៏ខ្ពស់តាមដែលទ្រង់បានរើសយើងរាល់គ្នាក្នុងព្រះគ្រីស្ទតាំងពីមុនកំណើតលោកីមកប្រយោជន៍ឲ្យយើងរាល់គ្នាបានបរិសុទ្ធហើយឥតកន្លែងបន្ទោសបាននៅចំពោះទ្រង់ដោយសេចក្តីស្រឡាញ់ពីព្រោះទ្រង់បានតម្រូវយើងរាល់គ្នាទុកជាមុនសម្រាប់ឲ្យទ្រង់បានទទួលយើងជាកូនចិញ្ចឹមដោយសារព្រះយេស៊ូវគ្រីស្ទតាមបំណងព្រះハតីទ្រង់ដើម្បីនឹងសរសើរដល់ព្រះគុណដ៏ឧត្តមរបស់ទ្រង់ដែលបានផ្ដល់មកយើងរាល់គ្នាទទេក្នុងព្រះរាជបុត្រាស្ងួនភ្ងារបស់ទ្រង់ហើយយើងបានសេចក្តីប្រោះលោះនៅក្នុងព្រះរាជបុត្រានោះដោយសារព្រះលិខិតទ្រង់គឺជាសេចក្តីប្រោះឲ្យរួចពីទោសតាមព្រះគុណដ៏ធ្ងន់ក្រៃលែងនៃទ្រង់ដែលបានផ្ដល់មកយើងជាបរិបូរណ៍ដោយនៅប្រាជ្ញានិងតម្រេះសពគ្រប់ព្រមទាំងសម្ដែងឲ្យយើងរាល់គ្នាស្គាល់សេចក្តីអាកំបាំងនៃព្រះハតីទ្រង់តាមគំនិតដែលទ្រង់បានគិតសម្រេចក្នុងព្រះអង្គទ្រង់សម្រាប់ការកាន់កាប់ត្រួតត្រាក្នុងការដែលពេញលេញកំណត់បានមកដល់ដើម្បីនឹងបំព្រួមគ្រប់ទាំងអស់ក្នុងព្រះគ្រីស្ទទាំងរបស់នៅឋានសួគ៌និងរបស់នៅផែនដីផងឲ្យរួមគ្នាមកក្នុងទ្រង់ដែលយើងរាល់គ្នាបានគេអកលក្នុងទ្រង់ដែរដោយទ្រង់បានតម្រូវយើងទុកជាមុនតាមតម្រេះសម្រេចរបស់ព្រះដែលទ្រង់ធ្វើគ្រប់ការទាំងអស់តាមដែលគាត់ព្រះハតីទ្រង់ព្រះឲ្យយើងខ្ញុំដែលបានទុកចិត្តជឿដល់ព្រះគ្រីស្ទជាមុនបានសម្រាប់នឹងសរសើរដល់សេរីល្អទ្រង់ហើយអ្នករាល់គ្នាក៏បានលើព្រះបន្ទូលនៃសេចក្តីពិតគឺជាដំណឹងល្អពីសេចក្តីសង្គ្រោះរបស់អ្នករាល់គ្នាដោយសារទ្រង់ដែរហើយកាលណាអ្នករាល់គ្នាបានជឿហើយនោះទ្រង់ក៏ដៅចំណាំដល់ព្រះវិញ្ញាណបរិសុទ្ធដែលបានសន្យាព្រះវិញ្ញាណនោះទ្រង់ជាទីបញ្ចាំចិត្តពីដំណើរគេអកលរបស់យើងរាល់គ្នាទោះតែបានលុះរបស់កំណាន់ដែលទ្រង់បានទិញទុកឲ្យយើងនោះសម្រាប់ជាសេចក្តីសរសើរដល់សេរីល្អនៃទ្រង់ដោយហេតុនោះការខ្ញុំឮនិយាយពីសេចក្តីជំនឿដែលអ្នករាល់គ្នាមានដល់ព្រះអម្ចាស់យេស៊ូវហើយនឹងពីសេចក្តីស្រឡាញ់ដែលមានដល់ពួកបរិសុទ្ធទាំងអស់គ្នានោះខ្ញុំមិនដែលលែងអរព្រះគុណដោយព្រោះអ្នករាល់គ្នាឡើយគឺខ្ញុំតែងដំណើរពីអ្នករាល់គ្នាក្នុងសេចក្តីអធិដ្ឋានរបស់ខ្ញុំវិញដើម្បីនឹងសូមឲ្យព្រះនៃព្រះយេស៊ូវគ្រីស្ទជាព្រះអម្ចាស់នៃយើងគឺជាព្រះវេដាដ៏មានសេរីល្អបានប្រទានឲ្យអ្នករាល់គ្នាបានព្រះវិញ្ញាណដែលប្រោះឲ្យមានប្រាជ្ញាហើយក៏បើកសម្ដែងឲ្យដឹងពីដំណើរស្គាល់ទ្រង់ដើម្បីឲ្យភ្នែកចិត្តរបស់អ្នករាល់គ្នាបានភ្លឺឡើងប្រយោជន៍ឲ្យបានដឹងថាដែលទ្រង់ហៅអ្នករាល់គ្នានោះមានសេចក្តីជាសង្ឃឹមយ៉ាងណាហើយថាស្រីល្អដ៏ប្រសើរក្រៃលែងនៃមរតកទ្រង់ក្នុងពួកបរិសុទ្ធជាយ៉ាងណាផងហើយថាព្រះចេស្តាដ៏ខ្លាំងលើសលន់របស់ទ្រង់ដល់យើងរាល់គ្នាដែលជឿជាយ៉ាងណាដែរតាមដែលកម្លាំងទ្រង់ដ៏មានឫទ្ធិបានពូកែនឹងធ្វើជាព្រះចេស្តាដែលទ្រង់បានសម្ដែងចេញដោយប្រោះព្រះគ្រីស្ទឲ្យមានប្រជញ្ញរស់ពីស្លាប់ឡើងវិញព្រមទាំងតាំងឲ្យគង់ខាងស្ដាំទ្រង់នៅឋានដ៏ខ្ពស់ឲ្យខ្ពស់ជាងអស់ទាំងពួកគ្រប់គ្រងពួកមានអំណាចមានឫទ្ធិបារមីនិងពួកមេទាំងប៉ុន្មានហើយគ្រប់ទាំងឈ្មោះដែលបានតាំងឡើងដែរមិនមែនតែក្នុងបច្ចុប្បន្ននេះតែប៉ុណ្ណោះគឺនៅក្នុងអនាគតខាងមុខទៀតផងហើយទ្រង់បានបង្ក្រាបគ្រប់ទាំងអស់នៅក្រោមព្រះបាទនៃព្រះរាជបុត្រាទាំងប្រទានទ្រង់ធ្វើជាសិក្សាលើគ្រប់ទាំងអស់ដល់ពួកជំនុំដែលជារូបកាយទ្រង់គឺជាសេចក្តីពោពេញរបស់ព្រះអង្គដែលបំពេញគ្រប់ទាំងអស់ក្នុងទាំងអស់អេពីសូតជំពូកទី2ពីដើមអ្នករាល់គ្នាក៏ស្លាប់ក្នុងការរំលងហើយក្នុងអំពើបាបដែរជាការដែលអ្នករាល់គ្នាបានប្រព្រឹត្តតាមរបៀបលោកីនេះគឺតាមមេគ្រប់គ្រងរាជលើអាកាសជាវិញ្ញាណដែលសពថ្ងៃនេះបណ្ដាលមកក្នុងពួកមនុស្សរឹងជជែកយើងរាល់គ្នាទាំងអស់ក៏បានប្រព្រឹត្តក្នុងពួកនោះពីដើមដែរដោយសេចក្តីប៉ងប្រាថ្នារបស់សាច់ឈាមយើងទាំងប្រព្រឹត្តសេចក្តីដែលសាច់ឈាមនិងគំនិតយើងចង់បានផងហើយតាមកំណើតយើងនោះយើងជាមនុស្សជាប់ក្នុងសេចក្តីខ្ញាល់ដូចជាមនុស្សឯទៀតដែរប៉ុន្តែព្រះដែលទ្រង់មានសេចក្តីមេត្តាករុណាដ៏លើសលប់ដោយព្រោះសេចក្តីស្រឡាញ់ជាខ្លាំងដែលទ្រង់មានដល់យើងរាល់គ្នាក្នុងការដែលយើងនៅស្លាប់ក្នុងការរំលងនៅឡើយនោះទ្រង់បានប្រោះឲ្យយើងរាល់គ្នាបានរស់ជាមួយនឹងព្រះគ្រីស្ទគឺដោយព្រះគុណដែលអ្នករាល់គ្នាបានសង្គ្រោះហើយទ្រង់បានប្រោះឲ្យយើងរស់ឡើងវិញក៏ឲ្យយើងអង្គុយជាមួយនឹងព្រះគ្រីស្ទនៅឋានដ៏ខ្ពស់ដែរដើម្បីឲ្យទ្រង់បានសម្ដែងឲ្យអស់ទាំងកលខាងមុខបានឃើញព្រះគុណដ៏ធ្ងន់លើសលប់របស់ទ្រង់ដោយសេចក្តីសប្បុរសដែលទ្រង់ផ្ដល់មកយើងក្នុងព្រះគ្រីស្ទយេស៊ូវត្បិតគឺដោយព្រះគុណដែលអ្នករាល់គ្នាបានសង្គ្រោះដោយសារសេចក្តីជំនឿ
ហើយសេចក្តីនោះក៏មិនមែនកើតពីអ្នករកគ្នាដែរគឺជាអំណោយទានរបស់ព្រះវិញក៏មិនមែនដោយការប្រព្រឹត្តដែរក្រែងអ្នកណាអួតខ្លួនត្បិតយើងរកគ្នាជាស្នាដៃដែលទ្រង់បង្កើតក្នុងព្រះគ្រីស្ទយេស៊ូវសម្រាប់ការល្អដែលព្រះបានរៀបចំជាមុនឲ្យយើងរកគ្នាប្រព្រឹត្តតាមដូច្នេះចូលនឹកចាំថាកាលពីដើមអ្នករកគ្នាជាសាសដតីខាងសាច់ឈាមដែលពួកទទួលកាត់ស្បែកក្នុងសាច់ដោយដៃមនុស្សគេហៅអ្នករកគ្នាជាពួកមិនកាត់ស្បែកវិញនៅវេលានោះអ្នករកគ្នានៅទីតីពីព្រះគ្រិស្តក៏ឃ្លាតចេញពីអំណាចចិត្តអ៊ីស្រាអែលផងជាមនុស្សដតីខាងឯសេចក្តីសញ្ញាដែលទ្រង់បានសន្យាទុកក៏ឥតមានទីសង្ឃឹមហើយគ្មានព្រះក្នុងលោកីយ៍នេះដែរតែឥឡូវនេះដែលនៅក្នុងព្រះគ្រីស្ទយេស៊ូវនោះអ្នករកគ្នាដែលពីដើមនៅឆ្ងាយបានមកចិត្តវិញដោយសារព្រះលិខិតទ្រង់ត្បិតទ្រង់ជាស្ពានមេត្រីនៃយើងរកគ្នាទ្រង់បានធ្វើឲ្យទាំងពីររួមគ្នាតែមួយហើយបានរុះជញ្ជាំងដែលខណ្ឌកណ្ដាលចេញព្រមទាំងបំបត្តិសេចក្តីសំអប់គ្នាដោយនៅរូបសាច់ទ្រង់គឺបំបត្តិក្រឹតវិន័យដែលមានបញ្ញត្តិនិងសេចក្តីហាម5ទាំងប៉ុន្មានចេញដើម្បីឲ្យបានយកទាំងពីរមកបង្កើតជាមនុស្សថ្មីតែមួយក្នុងព្រះអង្គទ្រង់ដោយតាំងជាស្ពានមេត្រីឲ្យហើយឲ្យទ្រង់បានផ្សះផ្សាទាំងពីរនឹងព្រះក្នុងរូបកាយតែមួយដោយសារឈើឆ្កាងព្រមទាំងរងាប់សេចក្តីសំអប់គ្នាដោយឈើឆ្កាងនោះឯងហើយការទ្រង់បានយាងមកនោះទ្រង់បានផ្សាយដំណឹងល្អគឺជាសេចក្តីមេត្រីដល់អ្នករកគ្នាដែលនៅឆ្ងាយនិងដល់ពួកអ្នកដែលនៅជិតផងត្បិតដោយសារទ្រង់នោះយើងទាំងពីរសះមានផ្លូវចូលទៅដល់ព្រះវរបិតាដោយព្រះវិញ្ញាណតែមួយដូច្នេះអ្នករកគ្នាមិនមែនជាអ្នកដតីឬជាអ្នកគ្រាន់តែសំណាក់នៅទៀតទេគឺជាជាតិតែមួយនឹងពួកបរិសុទ្ធជាពួកដំណាក់ព្រះវិញដែលបានស្អាងឡើងលើជើងជញ្ជាំងនៃពួកសាវកនិងពួកហោរាហើយព្រះយេស៊ូវគ្រីស្ទនោះឯងទ្រង់ជាថ្មជ្រុងយ៉ាងឯកដែលដោយសារទ្រង់ដំណាក់ទាំងមូលនោះបានផ្គុំជាប់គ្នាទាំងចម្រើនឡើងជាវិហារបរិសុទ្ធក្នុងព្រះអង្គម្ចាស់ហើយអ្នករកគ្នាក៏បានស្អាងឡើងក្នុងទ្រង់ដែរសម្រាប់ជាទីលំនៅនៃព្រះដោយនៅព្រះវិញ្ញាណអេពីសូតជំពូកទី3ហេតុនោះបានជាពលខ្ញុំជាសិស្សរបស់ព្រះយេស៊ូវគ្រីស្ទដែលខ្ញុំជាប់គុកនេះដើម្បីប្រយោជន៍អ្នករកគ្នាជាពួកសាសដតីគឺបើតិចណាស់អ្នករកគ្នាបានឮនិយាយពីការត្រួតត្រារបស់ព្រះគុណនៃព្រះដែលបានប្រទានមកខ្ញុំសម្រាប់អ្នករកគ្នាថាទ្រង់បានធ្វើឲ្យខ្ញុំស្គាល់ការអាកំបាំងដោយការបើកសម្ដែងដូចជាខ្ញុំសរសេរយ៉ាងខ្លីពីការមុនដែរកាលណាអ្នករកគ្នាមើលសម្បត្តិនោះនឹងអាចយល់ពីចំណេះខ្ញុំខាងឯការអាកំបាំងរបស់ព្រះគ្រីស្ទបានជាការអាកំបាំងដែលកាលនៅអស់ទាំងគ្រាជាមុនមិនបានប្រទានឲ្យពួកមនុស្សជាតិស្គាល់ដូចជាបានសម្ដែងមកឲ្យពួកសាវកនិងពួកហោរៈបរិសុទ្ធស្គាល់ដោយសារព្រះវិញ្ញាណសប្តាហ៍ថ្ងៃនេះទេគឺដែលពួកសាសដតីបានត្រឡប់ជាអ្នកគ្រងមរតកជាមួយគ្នានិងជារូបកាយជាមួយគ្នាហើយជាអ្នកទទួលចំណែកនៃសេចក្តីសន្យារបស់ទ្រង់ជាមួយគ្នាក្នុងព្រះគ្រីស្ទដែរដោយសារដំណឹងល្អខ្ញុំបានធ្វើជាអ្នកបម្រើដំណឹងល្អនោះតាមព្រះគុណនៃព្រះជាអំណោយទានដែលទ្រង់ប្រទានមកខ្ញុំតាមដែលព្រះចេស្តាទ្រង់ពូកែនឹងធ្វើទ្រង់បានប្រទានព្រះគុណនេះគឺជាសម្បត្តិរបស់ព្រះគ្រីស្ទដ៏ប្រមាណមិនបានមកខ្ញុំដែលជាអ្នកតូចជាងបំផុតក្នុងពួកបរិសុទ្ធទាំងអស់ឲ្យខ្ញុំបានផ្សាយដំណឹងល្អក្នុងពួកសាសដតីហើយឲ្យខ្ញុំបានបំភ្លឺដល់គ្រប់មនុស្សទាំងអស់ពីសេចក្តីប្រកបក្នុងការអាកំបាំងដែលលាក់ទុកក្នុងព្រះតាំងពីអស់កលរៀងមកជាព្រះដែលទ្រង់បង្កើតរបស់សពសារពើដោយសារព្រះយេស៊ូវគ្រីស្ទដើម្បីឲ្យពួកគ្រប់គ្រងនិងពួកមានអំណាចនៅឋានដ៏ខ្ពស់បានស្គាល់ពីប្រាជ្ញានៃព្រះដ៏មានជាច្រើនយ៉ាងណាដោយសារពួកជំនុំតាមគំនិតសម្រាប់ទាំងអស់ពីកលរៀងមកដែលទ្រង់បានគិតក្នុងស្រេចក្នុងព្រះគ្រីស្ទយេស៊ូវជាព្រះអម្ចាស់នៃយើងហើយក្នុងទ្រង់យើងរាល់គ្នាក៏មានសេចក្តីក្លាហាននិងច្បាប់ចូលដោយទុកចិត្តដោយសារសេចក្តីជំនឿជឿដល់ទ្រង់ដែរហេតុនោះបានជាខ្ញុំសូមអង្វរអ្នករាល់គ្នាកុំឲ្យរសាយចិត្តដោយការដែលខ្ញុំរងទុក្ខលំបាកជាការដែលមានប្រយោជន៍ដល់អ្នករាល់គ្នានោះឡើយត្បិតការនោះជាសេរីល្អដល់អ្នករាល់គ្នាទេដោយហេតុនោះបានជាខ្ញុំលុតជង្គង់នៅចំពោះព្រះវេដានៃព្រះយេស៊ូវគ្រីស្ទជាព្រះអង្គម្ចាស់នៃយើងរាល់គ្នាដែលគ្រប់ទាំងគ្រូនៅឋានសួគ៌ហើយនៅផែនដីមាននាមត្រកូលពីទ្រង់មកដើម្បីឲ្យទ្រង់បានប្រទានឲ្យអ្នករាល់គ្នាបានព្រះចេស្តាចម្រើនកម្លាំងនៃមនុស្សខាងក្នុងដោយសារព្រះវិញ្ញាណទ្រង់តាមសេរីល្អនៃទ្រង់ដ៏ប្រសើរក្រៃលែងឲ្យព្រះគ្រីស្ទបានសន្ធិដ្ឋនៅក្នុងចិត្តអ្នករាល់គ្នាដោយសារសេចក្តីជំនឿប្រយោជន៍ឲ្យអ្នករាល់គ្នាបានចាក់ឫសហើយតាំងមាំមួនក្នុងសេចក្តីស្រឡាញ់ដើម្បីឲ្យអាចនឹងយល់ជាមួយនឹងពួកបរិសុទ្ធទាំងអស់គ្នាពីទទឹងបណ្ដោយជំរឿនិងកម្ពស់នៃសេចក្តីស្រឡាញ់នោះហើយបានស្គាល់សេចក្តីស្រឡាញ់របស់ព្រះគ្រីស្ទដ៏រកគិតមិនយល់ប្រយោជន៍ឲ្យអ្នករាល់គ្នាបានពេញដល់គ្រប់ទាំងសេចក្តីពោពេញរបស់ផងព្រះ
ឯព្រះដែលទ្រង់អាចនឹងធ្វើហួសសន្ធឹកលើសជាងអស់ទាំងសេចក្តីដែលយើងសុំឬគិតក្តីតាមព្រះចេស្តាដែលបណ្ដាលក្នុងយើងរាល់គ្នានោះសូមឲ្យទ្រង់បានសេរីល្អនៅក្នុងពួកជំនុំដោយសារព្រះគ្រីស្ទយេស៊ូវរហូតដល់គ្រប់ទាំងដំណំមនុស្សនៅអស់កលជានិច្ចរៀងដរាបតទៅអាមែនអេពីសូតចំពុកទី4ដូច្នេះខ្ញុំជាអ្នកជាប់គុកក្នុងព្រះអង្គម្ចាស់ខ្ញុំទូមានអ្នករកគ្នាចូលឲ្យអ្នករកគ្នាដើរបែបគួរនឹងការងារដែលទ្រង់បានហាមកធ្វើចោះព្រមទាំងមានចិត្តសុភាពហើយស្លូតបូតគ្រប់ចម្ពោះទាំងអត់ធ្មត់ហើយទ្រាំទ្រគ្នាទៅវិញទៅមកដោយស្រឡាញ់ហើយខំប្រឹងរក្សាសេចក្តីរួបរวมគ្នារបស់ព្រះវិញ្ញាណដោយសេចក្តីមេត្រីទុកជាចំណងផងមានរូបកាយតែមួយហើយព្រះវិញ្ញាណតែមួយដូចជាទ្រង់បានហៅអ្នករកគ្នាមកក្នុងសេចក្តីសង្ឃឹមតែមួយរបស់ការងារអ្នករកគ្នាដែរមានព្រះអម្ចាស់តែមួយសេចក្តីជំនឿតែមួយបុណ្យជ្រមុជតែមួយមានព្រះតែមួយគឺជាព្រះវេដានៃអ្នកទាំងអស់ដែលទ្រង់ខ្ពស់លើទាំងអស់គង់នៅកណ្ដាលទាំងអស់ហើយសន្ធិដ្ឋនៅក្នុងទាំងអស់តែមានព្រះគុណផ្ដល់មកយើងរាល់គ្នារៀងរាល់ខ្លួនតាមຂ្នាតអំណោយទាននៃព្រះគ្រិស្តបានជាទ្រង់មានបន្ទូលថាដែលបានយាងឡើងទៅឋានខ្ពស់នោះទ្រង់បានចាត់ពួកឆ្លើយនាំទៅជាឆ្លើយហើយបានប្រទានអំណោយទានដល់មនុស្សតែដែលថាទ្រង់យាងឡើងទៅនោះតើមានន័យដូចម្ដេចបើមិនថាទ្រង់បានយាងចុះទៅដល់ឋានទីបក្រោមដីជាប៉ុណ្ណោះហើយព្រះដែលយាងចុះទៅនោះគឺជាព្រះដែលបានយាងឡើងផុតអស់ទាំងជាន់នៅឋានសួគ៌ដើម្បីឲ្យទ្រង់បានគង់នៅពេញគ្រប់ទាំងអស់ហើយទ្រង់បានប្រទានឲ្យអ្នកខ្លះបានធ្វើជាសាវកខ្លះជាគ្រូអធិបាយខ្លះជាគ្រូផ្សាយដំណឹងល្អខ្លះជាគ្រូកង្វៀលហើយខ្លះជាគ្រូបង្រៀនប្រយោជន៍នឹងនាំឲ្យពួកបរិសុទ្ធបានគ្រប់លក្ខណៈឡើងសម្រាប់ធ្វើការជំនួយហើយនឹងស្អាងរូបកាយព្រះគ្រិស្តឡើងទោះតែយើងរកគ្នាបានរួបរวมខាងឯសេចក្តីជំនឿរួចជាស្រេចហើយបានស្គាល់ព្រះរាជបុត្រានៃព្រះដូចគ្នាទាំងអស់គឺដល់បានពេញជាមនុស្សហើយដល់ຂ្នាតកម្ពស់នៃសេចក្តីពោពេញផងព្រះគ្រិស្តដើម្បីកុំឲ្យយើងនៅជាកូនតូចទៀតទាំងត្រូវគ្រប់អស់ទាំងខ្យល់នៃសេចក្តីបង្រៀនបោកហើយផាត់យើងចុះឡើងដោយសេចក្តីឆោបោករបស់ផងមនុស្សហើយដោយអបាយកលដែលគេប្រើនឹងនាំឲ្យវង្វេងទៀតឡើយតែដោយកាន់តាមសេចក្តីពិតដោយសេចក្តីស្រឡាញ់វិញនោះឲ្យយើងបានធំឡើងខាងឯគ្រប់ការទាំងអស់ក្នុងទ្រង់ដែលទ្រង់ជាសិក្សាគឺជាព្រះគ្រិស្តដែលរូបកាយទាំងមូលបានផ្គុំហើយភ្ជាប់គ្នាមកអំពីទ្រង់ដោយសារគ្រប់ទាំងសន្លាក់ដែលផ្គត់ផ្គង់ឲ្យតាមຂ្នាតការងាររបស់អវយវៈនីមួយៗនោះរូបកាយបានបង្កើនឡើងដើម្បីនឹងស្អាងខ្លួនក្នុងសេចក្តីស្រឡាញ់ដូច្នេះខ្ញុំនិយាយសេចក្តីទាំងនេះហើយធ្វើបន្ទាល់ក្នុងព្រះអម្ចាស់ថាកុំបីឲ្យអ្នករកគ្នាដើរដូចជាសាសដតីឯទៀតដែលគេដើរតាមគំនិតឥតប្រយោជន៍របស់គេទៀតឡើយគំនិតគេត្រូវបង្អាប់ហើយគេដាច់ចេញពីព្រះជន្មព្រះដោយសារសេចក្តីខ្លាវល្ងង់ក្នុងខ្លួនគេព្រោះចិត្តគេរឹងទទឹងគេលែងខ្លាចបាបបានជាគេប្រគល់ខ្លួនទៅខាងសេចក្តីអាសភាសដើម្បីនឹងប្រព្រឹត្តសេចក្តីស្មុគគ្រោកគ្រប់យ៉ាងដោយចិត្តវក់វាញតើអ្នករកគ្នាមិនបានរៀនឲ្យស្គាល់ព្រះគ្រិស្តយ៉ាងនោះទេនោះគឺបើតិចណាស់អ្នករកគ្នាបានឮហើយរៀននឹងទ្រង់តាមសេចក្តីពិតដែលនៅក្នុងព្រះយេស៊ូវដែរថាខាងកិរិយាប្រព្រឹត្តការពីដើមនោះត្រូវឲ្យអ្នករកគ្នាបានដោះមនុស្សចាស់ដែលតែងតែខូចទៅតាមសេចក្តីប៉ងប្រាថ្នារបស់សេចក្តីឆោបោកចោលចេញហើយឲ្យគំនិតក្នុងចិត្តបានកែប្រែជាថ្មីឡើងព្រមទាំងប្រដាប់ខ្លួនដោយមនុស្សថ្មីវិញដែលកើតមកក្នុងសេចក្តីសុចរិតហើយក្នុងសេចក្តីបរិសុទ្ធរបស់ផងសេចក្តីពិតតាមភាពព្រះដូច្នេះដែលបានដោះសេចក្តីកំពូតចេញហើយនោះត្រូវនិយាយសេចក្តីពិតនឹងអ្នកជិតខាងរៀងខ្លួនវិញត្បិតយើងរកគ្នាជាអវយវៈផងគ្នាទៅវិញទៅមកចូលខឹងចោះតែកុំឲ្យធ្វើបាបឡើយកុំឲ្យសេចក្តីកំហឹងរបស់អ្នកនៅដរាបដល់ថ្ងៃលិចឡើយកុំឲ្យមានអារៈមានឱកាសឲ្យសោះអ្នកណាដែលធ្លាប់លួចត្រូវឈប់លួចទៅសួរឲ្យអ្នកនោះទ្រាំលួចហត់ជាជាងទាំងធ្វើការល្អដោយដៃខ្លួនវិញដើម្បីឲ្យមានអ្វីនឹងចែកដល់អ្នកណាដែលត្រូវការផងមិនត្រូវឲ្យមានពាក្យអាក្រក់ណាមួយចេញពីមាត់អ្នករកគ្នាឡើយចូលបញ្ចេញតែពាក្យណាដែលល្អសម្រាប់នឹងស្អាងចិត្តតាមត្រូវការដើម្បីឲ្យបានផ្ដល់ព្រះគុណដល់អស់អ្នកដែលបានស្ដាប់កុំធ្វើឲ្យព្រះវិញ្ញាណបរិសុទ្ធនៃព្រះបានព្រួយព្រះハតីដែលទ្រង់ដើរចំណាំអ្នករកគ្នាទុកសម្រាប់ដល់ថ្ងៃប្រោះលួសនោះឡើយចូលខំដកគ្រប់ទាំងសេចក្តីជូរល្វីងក្តៅក្រហាយកំហឹងលោឡាជីប្រមាថនិងគ្រប់ទាំងសេចក្តីអាក្រក់ចេញពីពួកអ្នករកគ្នាទៅចូលមានចិត្តសប្បុរសនឹងគ្នាទៅវិញទៅមកព្រមទាំងមិនចិត្តទុនសន្តោសហើយអត់ទោសគ្នាដូចជាព្រះទ្រង់បានអត់ទោសឲ្យអ្នករកគ្នា
ដោយព្រះគ្រឹះដែរអេពីសូតជំពូកទី5ដូច្នេះចូលត្រាប់តាមព្រះដូចជាកូនស្ងួនភ្ងាហើយដាក់ក្នុងសេចក្តីស្រឡាញ់ដូចជាព្រះគ្រឹះបានស្រឡាញ់យើងព្រមទាំងប្រគល់ព្រះអង្គទ្រង់ជំនួសយើងផងទុកជាដង្វាយហើយជាញញ់បូជាសម្រាប់ជាក្លិនឈ្ងុយថ្វាយដល់ព្រះឯសេចក្តីកំផិតសេចក្តីស្មុគគ្រប់យ៉ាងនិងសេចក្តីលោភនោះមិនត្រូវទាំងនាំឲ្យលឺឈ្មោះក្នុងពួកអ្នករកគ្នាផងដូចជាគប់បីក្នុងពួកបរិសុទ្ធព្រមទាំងរឿងគូខ្មាស់ពាក្យសម្ដីចំគួតនិងពាក្យកំ pl ែងដែលសេចក្តីទាំងនោះមិនគូគប់បីដែរស៊ូពោតែពាក្យសម្រាប់អរព្រះគុណវិញត្បិតអ្នករកគ្នាដឹងថាគ្មានមនុស្សកំផិតឬស្មុគគ្រោកឬលោភគឺជាមនុស្សថ្វាយបង្គំរូបព្រះដែលនឹងគ្រងមរតកក្នុងនគរនៃព្រះគ្រឹះហើយនៃព្រះជន្មផងមិនឡើយកុំឲ្យអ្នកណាបញ្ឆោតអ្នករកគ្នាដោយពាក្យសម្ដីឥតប្រយោជន៍ឡើយត្បិតគឺដោយព្រោះសេចក្តីទាំងនោះបានជាសេចក្តីកោតរបស់ព្រះបានមកលើមនុស្សរឹងជជែកដូច្នេះកុំឲ្យមានចំណែកជាមួយនឹងគេឡើយត្បិតកាលពីដើមអ្នករកគ្នាក៏ងងឹតដែរតែឥឡូវនេះវិញបានភ្លឺក្នុងព្រះអម្ចាស់ដូច្នេះចូលដើរដូចជាមនុស្សភ្លឺចុះត្បិតផលផ្លែនៃពន្លឺនោះមាននៅក្នុងគ្រប់ទាំងកិរិយាល្អសេចក្តីសុចរិតនិងសេចក្តីពិតចូលមើលឲ្យដឹងសេចក្តីអ្វីដែលព្រះអម្ចាស់ទ្រង់សពប្រហារទៅចុះកុំឲ្យប្រកបក្នុងការឥតផលប្រយោជន៍របស់សេចក្តីងងឹតឡើយស៊ឺបន្ទោសវិញត្បិតការទាំងប៉ុន្មានដែលគេប្រព្រឹត្តដោយសម្ងាត់នោះបើគ្រាន់តែនិយាយពីការទាំងនោះក៏គួរខ្មាស់ទៅហើយតើការទាំងនោះបានសម្ដែងមុខយ៉ាងច្បាស់ដោយពន្លឺភ្លឺបញ្ជាក់ត្បិតគឺជាពន្លឺហើយដែលសម្ដែងឲ្យយើងឃើញទាំងអស់ហេតុនោះបានជាទ្រង់មានបន្ទូលថាឯងដែលដេកលក់អើយចូលភ្ញាក់ឡើងឲ្យក្រៅពីពួកមនុស្សស្លាប់ឡើងនោះព្រះគ្រឹះនឹងភ្លឺមុខលៀងឯងដូច្នេះត្រូវប្រយ័ត្នដោយហ្មត់ចត់ដែលអ្នករកគ្នាដើរយ៉ាងណាកុំឲ្យដើរដូចជាមនុស្សឥតប្រាជ្ញាឡើយត្រូវតែដើរដោយមានប្រាជ្ញាវិញទាំងលេចយកឱកាសឲ្យទាន់ពេលផងពីព្រោះសម័យនេះអាក្រក់ណាស់ដូច្នេះកុំឲ្យខ្លាំងល្ងងឡើយត្រូវខំឲ្យយល់បំណងព្រះハតិព្រះអម្ចាស់វិញកុំឲ្យស្រវឹងសារដែលនាំឲ្យព្រើចិត្តឡើយតែចូលឲ្យបានពេញជាព្រះវិញ្ញាណវិញហើយនិយាយគ្នាទៅវិញទៅមកដោយទំនុកដំកើងទំនុកបរិសុទ្ធនិងចម្រៀងខាងវិញ្ញាណទាំងច្រៀងហើយសរសើរដល់ព្រះអម្ចាស់ដោយចិត្តទាំងអរព្រគុណដល់ព្រះដ៏ជាព្រះវេដាជាដរាបក្នុងគ្រប់ការទាំងអស់ដោយនៅព្រះនាមព្រះយេស៊ូវគ្រីស្ទហើយទាំងចំណុះគ្នាទៅវិញទៅមកដោយសេចក្តីកោតខ្លាចដល់ព្រះគ្រិស្តស្ត្រីរាល់គ្នាអើយចូលឲ្យចុះចំពោះប្តីខ្លួនដូចជាចុះចូលនឹងព្រះអម្ចាស់ដែរត្បិតប្តីជាក្បាលនៃប្រពន្ធដូចជាព្រះគ្រិស្តទ្រង់ជាសិក្សានៃពួកជំនុំដែរក៏ជាព្រះអម្ចាស់សង្គ្រោះដល់រូបកាយផងហើយដូចជាពួកជំនុំចុះចូលនឹងព្រះគ្រិស្តជាយ៉ាងណានោះត្រូវឲ្យប្រពន្ធចុះចូលនឹងប្តីខ្លួនក្នុងគ្រប់ការទាំងអស់ជាយ៉ាងនោះដែរបុរសរាល់គ្នាអើយចូលស្រឡាញ់ប្រពន្ធខ្លួនដូចជាព្រះគ្រិស្តបានស្រឡាញ់ដល់ពួកជំនុំហើយបានប្រគល់ព្រះអង្គទ្រង់ជំនួសផងដើម្បីឲ្យទ្រង់បានញែកពួកជំនុំចេញជាបរិសុទ្ធដែលបានលាងសម្អាតនឹងទឹកគឺជាព្រះបន្ទូលប្រយោជន៍នឹងថ្វាយពួកជំនុំនេះដល់ព្រះអង្គទ្រង់ទុកជាពួកជំនុំដ៏ឧត្តមឥតប្រឡាក់ឥតជ្រួញឬមានអ្វីឲ្យដូចឡើយគឺឲ្យបានបរិសុទ្ធហើយឥតកន្លែងបន្ទោសបានវិញត្រូវឲ្យប្តីស្រឡាញ់ប្រពន្ធបែបយ៉ាងនោះឯងគឺដូចជាស្រឡាញ់រូបកាយរបស់ខ្លួនដែរអ្នកណាដែលស្រឡាញ់ប្រពន្ធខ្លួននោះក៏ឈ្មោះថាស្រឡាញ់ដល់ខ្លួនឯងហើយត្បិតមិនមែនមានអ្នកណាស្អប់រូបសាច់ខ្លួនឯងគឺតែងចិញ្ចឹមហើយថ្នាក់ថ្នមវិញដូចជាព្រះអម្ចាស់ដល់ពួកជំនុំដែរត្បិតជាងរាល់គ្នាជាអវយវៈរបស់រូបអង្គនិងសាច់ឆ្អឹងទ្រង់ដែលហេតុនោះបានជាមនុស្សប្រុសនឹងលាចេញពីឪពុកម្ដាយទៅនៅជាប់នឹងប្រពន្ធហើយអ្នកទាំងពីរនោះនឹងត្រឡប់ជាសាច់តែមួយវិញសេចក្តីអាកំបាំងនេះជ្រៅណាស់តែខ្ញុំនិយាយខាងឯព្រះគ្រិស្តនិងពួកជំនុំវិញប៉ុន្តែត្រូវឲ្យអ្នករកគ្នាទាំងអស់ស្រឡាញ់ប្រពន្ធខ្លួនដូចជាខ្លួនឯងហើយប្រពន្ធក៏ត្រូវកោតខ្លាចប្តីដែរអេពីសូតជំពូកទី6ក្មេងរាល់គ្នាអើយចូលស្ដាប់បង្គាប់មាតាបិតាខ្លួនក្នុងព្រះអម្ចាស់ត្បិតធ្វើដូច្នោះទើបបានត្រូវចូលគោរពប្រតិបត្តិដល់មាតាបិតាខ្លួននេះជាបញ្ញត្តិមុនដំបូងដែលជាប់មានទាំងសេចក្តីសន្យាផងដើម្បីឲ្យឯរាល់គ្នាបានសេចក្តីសុខហើយរស់នៅផែនដីជាយូរអង្វែងទៅឪពុកនោះរាល់គ្នាអើយកុំឲ្យចាក់រុកកូនរបស់ខ្លួនឡើយចូលបង្រៀនវានៅតាមដំណោមាននិងសេចក្តីដាស់តឿនរបស់ព្រះអម្ចាស់វិញអ្នកបម្រើរាល់គ្នាអើយចូលស្ដាប់បង្គាប់ចៅហ្វាយខ្លួនឯងខាងសាច់ឈាមដោយគោរពកោតខ្លាចហើយញាប់ញ័រព្រមទាំងមិត្តចិត្តទៀងត្រង់ដូចជាដល់ព្រះគ្រិស្តកុំបម្រើតែក្នុងការដែលគេមើលឃើញដូចជាចង់បំពេញដល់ចិត្តមនុស្សនោះឡើយចូលបម្រើដូចជាបាបម្រើរបស់ព្រះគ្រិស្តវិញ
ទាំងធ្វើតាមព្រះハតីព្រះឲ្យអស់ពីចិត្តទាំងបម្រើដោយអំណរដូចជាបម្រើដល់ព្រះអម្ចាស់ផងមិនមែនដូចជាបម្រើមនុស្សឡើយដោយដឹងថាការល្អអ្វីដែលគ្រប់គ្នាធ្វើនោះនឹងបានជារង្វាន់ពីព្រះអម្ចាស់ទោះបើជាបាបម្រើឬជាអ្នកជាក្តីចៅហ្វាយរកគ្នាអើយចូលប្រព្រឹត្តនឹងបាបម្រើដូច្នោះដែរទាំងលែងកំហុកកំហែងទៅដោយដឹងថាចៅហ្វាយរបស់គេហើយរបស់អ្នករកគ្នាផងនោះទ្រង់គង់នៅឋានសួគ៌ហើយទ្រង់មិនចេះរើសមុខអ្នកណាឡើយឯសេចក្តីឯទៀតបងប្អូនអើយចូលឲ្យមានកម្លាំងឡើងក្នុងព្រះអម្ចាស់ដែលមានឫទ្ធិបារមីរបស់ព្រះជាស្ដេចទ្រង់ចូលពាក់គ្រប់គ្រឿងសឹករបស់ព្រះដើម្បីឲ្យអាចនឹងឈរមាំមួនទាស់ឧបាយកលទាំងអម្បាម៉ានរបស់ហរៈបិទយើងរកគ្នាមិនមែនតយុទ្ធនឹងសាច់ឈាមទេគឺនឹងពួកគ្រប់គ្រងពួកមានអំណាចនិងពួកម្ចាស់នៃសេចក្តីងងឹតនៅលោកីនេះវិញហើយទាស់នឹងអំណាចអាក្រក់ខាងវិញ្ញាណនៅឋានដ៏ខ្ពស់ដែរហេតុនោះបានជាត្រូវឲ្យយកគ្រប់គ្រឿងសឹករបស់ព្រះដើម្បីឲ្យអ្នករកគ្នាអាចទប់ទល់ក្នុងថ្ងៃអាក្រក់បានរួចកាលណាបានតតាំងសពគ្រប់ហើយនោះឲ្យបាននៅតែឈរមាំមួនដដែលដូច្នេះចូលឲ្យឈរមាំមួនចុះដោយក្រវ៉ាត់សេចក្តីពិតនៅចង្កេះហើយពាក់សេចក្តីសុចរិតទុកជាប្រដាប់បាំងដើមទ្រូងទាំងពាក់សេចក្តីប្រុងប្រៀបរបស់ដំណឹងល្អនៃសេចក្តីសុខសាន្តទុកជាស្បែកជើងថែមទាំងយកសេចក្តីជំនឿទុកជាខែលផងដែលអ្នករកគ្នានឹងអាចរំលត់អស់ទាំងព្រួញឆេះរបស់មេកំណាចដោយសារខាននោះបានចូលយកសេចក្តីសង្គ្រោះទុកជាមួយសឹកនឹងដាវរបស់ព្រះវិញ្ញាណដែលគឺជាព្រះបន្ទូលព្រមទាំងប្រើសេចក្តីអធិដ្ឋាននិងសេចក្តីទូអង្វរគ្រប់យ៉ាងដើម្បីអធិដ្ឋានដល់ព្រះវិញ្ញាណរាល់ពេលរាល់វេលាហើយចាំយាមក្នុងសេចក្តីនោះឯងដោយនៅគ្រប់ទាំងសេចក្តីខ្ជាប់ខ្ជួននិងសេចក្តីទូអង្វរឲ្យពួកបរិសុទ្ធទាំងអស់ហើយឲ្យខ្ញុំផងព្រះឲ្យព្រះបានប្រទានពាក្យសម្ដីមកខ្ញុំឲ្យខ្ញុំបានបើកមាត់ដោយក្លាហាននិងសម្ដែងពីសេចក្តីអាលកំបាំងនៃដំណឹងល្អដែលខ្ញុំជាទូតជាប់ច្រវាក់ដោយព្រោះដំណឹងល្អនោះឯងដើម្បីឲ្យខ្ញុំមានសេចក្តីក្លាហានក្នុងដំណឹងល្អឬឲ្យខ្ញុំបាននិយាយតាមដែលគួរគប្បីតែអ្នកទីគីខុសជាបងប្អូនស្ងួនគ្នាអើយហើយជាអ្នកជំនួយស្មោះត្រង់ក្នុងព្រះអម្ចាស់គាត់នឹងប្រាប់គ្រប់ការទាំងអស់ឲ្យអ្នករកគ្នាដឹងអំពីដំណើរខ្ញុំដែលខ្ញុំធ្វើអ្វីៗខ្ញុំបានចាត់គាត់ឲ្យមកឲ្យអ្នករកគ្នាសម្រាប់សេចក្តីនោះឯងដើម្បីឲ្យអ្នករកគ្នាបានដំណើរពីខ្ញុំហើយឲ្យគាត់បានកម្លាចិត្តអ្នករកគ្នាឡើងសូមឲ្យពួកបងប្អូនបានប្រកបដោយនូវសេចក្តីសុខសាន្តនិងសេចក្តីស្រឡាញ់ព្រមទាំងសេចក្តីជំនឿអំពីព្រះដ៏ជាព្រះវេដាហើយអំពីព្រះអម្ចាស់យេស៊ូវគ្រីស្ទសូមឲ្យព្រះគុណបានស្ថិតនៅជាមួយនឹងអ្នករាល់ណាដែលស្រឡាញ់ព្រះយេស៊ូវគ្រីស្ទជាព្រះអម្ចាស់នៃយើងរាល់គ្នាដោយស្មោះត្រង់អាមែនសម្បត្តិរបស់ប៉ូលដល់ពួកហ្វីលីបជំពូកទី1សម្បត្តិប៉ូលនិងធីម៉ូថេជាបាបម្រើរបស់ព្រះគ្រីស្ទយើងខ្ញុំផ្ញើមកពួកបរិសុទ្ធទាំងអស់ក្នុងព្រះគ្រីស្ទយេស៊ូវដែលនៅក្រុងហ្វីលីបព្រមទាំងពួកអ្នកត្រួតត្រានិងពួកជំនុំផងសូមឲ្យអ្នករាល់គ្នាបានប្រកបដោយព្រះគុណនិងសេចក្តីសុខសាន្តអំពីព្រះដ៏ជាព្រះវេដានៃយើងរាល់គ្នាហើយអំពីព្រះអម្ចាស់យេស៊ូវគ្រីស្ទខ្ញុំអរព្រគុណដល់ព្រះនៃខ្ញុំដោយព្រោះគ្រប់ទាំងសេចក្តីដែលខ្ញុំនឹកចាំពីអ្នករាល់គ្នាខ្ញុំក៏ទូអង្វរឲ្យអ្នករាល់គ្នាដោយអំណរនៅគ្រប់វេលាដែលខ្ញុំអធិដ្ឋានជានិច្ចដោយព្រោះចំណែកអ្នករាល់គ្នាបានជួយក្នុងដំណឹងល្អចាប់តាំងពីថ្ងៃមុនដំបូងដល់រាប់ដល់ឥឡូវនេះខ្ញុំជឿសេចក្តីទាំងនេះយ៉ាងជាក់ថាព្រះអង្គដែលទ្រង់បានចាប់តាំងធ្វើការល្អក្នុងអ្នករាល់គ្នាទ្រង់នឹងធ្វើឲ្យកាន់តែពេញខ្នាតឡើងតតែដល់ថ្ងៃនៃព្រះយេស៊ូវគ្រីស្ទគួរគប្បីឲ្យខ្ញុំគិតពីអ្នករាល់គ្នាដូច្នេះដែរពីព្រោះអ្នករាល់គ្នានឹកពីខ្ញុំនៅជាប់ក្នុងចិត្តជានិច្ចទោះបើខ្ញុំជាប់ចំណងឬកំពុងតែដោះសារហើយបញ្ជាក់ដំណឹងល្អក្តីត្បិតអ្នករាល់គ្នាមានសេចក្តីប្រកបក្នុងព្រះគុណជាមួយនឹងខ្ញុំដែរព្រះទ្រង់ជាស្មោះបន្ទាល់ពីខ្ញុំថាខ្ញុំរលឹកដល់អ្នករាល់គ្នាជាខ្លាំងដោយព្រះハតីសន្តោសនៃព្រះយេស៊ូវគ្រីស្ទខ្ញុំក៏អធិដ្ឋានសុំសេចក្តីនេះគឺឲ្យសេចក្តីស្រឡាញ់របស់អ្នករាល់គ្នាបានចម្រើនកាន់តែច្រើនឡើងដោយនៅសេចក្តីចេះដឹងនិងយោបល់គ្រប់ចម្ពោះប្រយោជន៍ឲ្យអ្នករាល់គ្នាបានស្លមើលឲ្យស្គាល់អស់ទាំងសេចក្តីប្រសើរដើម្បីឲ្យបានជ្រះថ្លាហើយឥតធ្វើឲ្យអ្នកណាអាអន់ចិត្តឡើយដល់រាប់ដល់ថ្ងៃនៃព្រះគ្រីស្ទព្រមទាំងមិនពេញជាផលនៃសេចក្តីសុចរិតដែរមកដោយសារព្រះយេស៊ូវគ្រីស្ទសម្រាប់ជាសេរីល្អហើយជាសេចក្តីសរសើរដល់ព្រះផងបងប្អូនអើយខ្ញុំចង់ឲ្យអ្នករាល់គ្នាដឹងថាការទាំងប៉ុន្មានដែលកើតឡើងដល់ខ្ញុំនោះបានប្រែទៅជាចម្រើនដល់ដំណឹងល្អវិញដល់ម្លេះបានជានៅពេញក្នុងផ្ទៃវាំងនិងគ្រប់កន្លែងឯទៀតគេបានដឹងច្បាស់ថាខ្ញុំជាប់ចំណងនេះដោយព្រោះព្រះគ្រីស្ទ
ហើយពួកបងប្អូនច្រើនគ្នាក្នុងព្រះអង្គម្ចាស់ក៏បានសង្ឃឹមឡើងដោយសារចំណងខ្ញុំហើយគេហ៊ានផ្សាយព្រះបន្ទូលកាន់តែច្រើនឡើងដោយឥតភ័យខ្លាចមានខ្លះសម្ដែងពីព្រះគ្រីស្ទដោយចិត្តឈ្នានីសហើយចង់ឆ្លុះប្រកែកមែនតែខ្លះដោយចិត្តស្មោះសរវិញឯពួកមួយគេសម្ដែងពីព្រះគ្រីស្ទដោយចិត្តទទឹងមិនមែនដោយចិត្តស្អាតទេនោះគឺដោយស្មានថាគេនឹងបន្ថែមសេចក្តីទុក្ខលំបាកដល់ចំណងខ្ញុំទៀតឯពួកមួយទៀតគេប្រព្រឹត្តដោយស្រឡាញ់វិញដោយដឹងថាខ្ញុំបានតាំងឡើងសម្រាប់ដោះសារពីដំណឹងល្អចុះតើអំពើអ្វីទោះបើយ៉ាងណាក៏ដោយទោះដោយពើឬដោយសេចក្តីស្មោះក្តីគង់តែសម្ដែងពីព្រះគ្រីស្ទដដែលដូច្នេះខ្ញុំមានសេចក្តីអំណរណាស់ក៏នឹងចេះតែមានអំណរទៅមុខទៀតត្បិតខ្ញុំដឹងថាការនេះនឹងបានត្រឡប់ជាសេចក្តីសង្គ្រោះដល់ខ្ញុំវិញដោយអ្នករកគ្នាអធិដ្ឋានឲ្យខ្ញុំហើយដោយព្រះទ្រង់ប្រទានព្រះវិញ្ញាណនៃព្រះយេស៊ូវគ្រីស្ទមកជួយផងតាមសេចក្តីដែលខ្ញុំទទឹងចាំហើយសង្ឃឹមអស់ពីចិត្តថាខ្ញុំមិនត្រូវខ្មាស់ក្នុងការអ្វីឡើយគឺឲ្យខ្ញុំតែងបានដំកើងព្រះគ្រីស្ទក្នុងរូបកាយខ្ញុំវិញដោយចិត្តក្លាហានគ្រប់ចម្ពោះក្នុងពេលឥឡូវនេះចុះដូចជាពីដើមរៀងមកដែរទោះរស់ឬស្លាប់ក្តីត្បិតឯខ្ញុំដែលខ្ញុំរស់នៅនោះរស់សម្រាប់ព្រះគ្រីស្ទទេហើយដែលស្លាប់ទៅនោះជាកម្រៃវិញប៉ុន្តែបើរស់ខាងឯសិទ្ធឈាមនឹងនាំឲ្យខ្ញុំកើតផលនោះខ្ញុំមិនដឹងរើសយកខាងណាទេខ្ញុំមានសេចក្តីបណ្ដាលខាងសងខាងក៏មានចិត្តចង់ចេញទៅនៅជាមួយនឹងព្រះគ្រីស្ទដែលល្អជាងនោះផងតែបើខ្ញុំនៅក្នុងសាច់ឈាមតទៅទៀតនោះមានប្រយោជន៍ដល់អ្នករកគ្នាជាងហើយដោយហេតុនោះដែលខ្ញុំជឿសេចក្តីនោះយ៉ាងពិតប្រាកដបានជាខ្ញុំដឹងថាខ្ញុំនឹងនៅជាមួយនឹងអ្នករកគ្នាតទៅទៀតប្រយោជន៍ឲ្យអ្នករកគ្នាមានជំនឿជឿនឡើងហើយឲ្យមានសេចក្តីអំណរដោយសារសេចក្តីជំនឿផងដើម្បីឲ្យអ្នករកគ្នាបានអួតពីខ្ញុំក្នុងព្រះគ្រីស្ទយេស៊ូវកាន់តែច្រើនឡើងដោយខ្ញុំមកនៅជាមួយនឹងអ្នករកគ្នាម្ដងទៀតប៉ុន្តែចូលឲ្យអ្នករកគ្នាប្រព្រឹត្តបែបគួរនឹងដំណងល្អព្រះគ្រីស្ទចុះដើម្បីកាលណាខ្ញុំមកសួរឬនឹកឃ្លាតពីអ្នករកគ្នាក្តីនោះគង់តែនឹងបានឮនិយាយពីដំណើរអ្នករកគ្នាថាអ្នករកគ្នាបានឈរមាំមួនហើយព្រមទាំងមានចិត្តមានគំនិតតែមួយដើម្បីនឹងតតាំងជាមួយគ្នាដោយនៅសេចក្តីជំនឿខាងឯដំណឹងល្អផងឥតមានភ័យខ្លាចចំពោះពួកទាស់ទទឹងក្នុងការអ្វីដំណើរនោះឯងនឹងសម្ដែងពីសេចក្តីហិនវិនាសរបស់គេតែពីសេចក្តីសង្គ្រោះរបស់អ្នករកគ្នាវិញដែលសេចក្តីនោះបានកើតមកពីព្រះផងត្បិតមានឱកាសបើកឲ្យអ្នករកគ្នាហើយមិនមែនឲ្យគ្រាន់តែជឿដល់ព្រះគ្រីស្ទតែប៉ុណ្ណោះទេគឺឲ្យរងទុក្ខដល់ព្រោះទ្រង់ដែរទាំងកើតមានសេចក្តីតតាំងដដែលតែឃើញខ្ញុំមានហើយឥឡូវនេះឮថាខ្ញុំមានទៀតហ្វីលីបជំពូកទី2ដូច្នេះបើសិនជាមានសេចក្តីដាស់តឿនណាក្នុងព្រះគ្រីស្ទឬសេចក្តីកំសាន្តរបស់ផងសេចក្តីស្រឡាញ់ឬសេចក្តីប្រកបណាផងព្រះវិញ្ញាណឬសេចក្តីថ្និតថ្នមនិងសេចក្តីអាណិតអាសូរណានោះចូលបំពេញសេចក្តីអំណររបស់ខ្ញុំដល់អ្នករកគ្នាមានគំនិតមានសេចក្តីស្រឡាញ់តែមួយទាំងរួបរวมចិត្តគ្នាហើយគិតតែផ្លូវមួយដូចគ្នាចុះកុំឲ្យធ្វើអ្វីដែលទាស់ទែងគ្នាឬដោយសេចក្តីអំនួតឥតប្រយោជន៍ឡើយតែចូលរាប់អានគេឲ្យលឹះជាងខ្លួនដោយចិត្តសុភាពវិញកុំឲ្យគ្រប់គ្នាស្វែងរកតែប្រយោជន៍ផ្ទាល់ខ្លួនឡើយត្រូវស្វែងរកចំពោះអ្នកដទៃផងត្រូវតែមានគំនិតគិតដូចជាព្រះគ្រីស្ទយេស៊ូវដែលទោះបើទ្រង់មានរូបអង្គជាព្រះក៏ដោយគង់តែមិនបានរាប់សេចក្តីដែលស្មើនឹងព្រះនោះទុកជាសេចក្តីដែលគួរកាន់ខ្ជាប់ឡើយគឺទ្រង់បានលះបង់ព្រះអង្គទ្រង់មករករូបភាពជាបាបម្រើវិញព្រមទាំងប្រសូតមកមានរូបជាមនុស្សផងហើយដែលឃើញមានភាពជាមនុស្សដូច្នេះនោះក៏បន្ទាបព្រះអង្គទ្រង់ទាំងចុះចូលស្ដាប់បង្គាប់រហូតដល់ទីមរណៈគឺទ្រង់ទទួលសុគតជាប់លើឈើឆ្កាងផងដល់ហេតុនោះបានជាព្រះបានលើកទ្រង់ឡើងយ៉ាងខ្ពស់ហើយបានប្រកបឲ្យមាននាមដ៏ប្រសើរលើសជាងអស់ទាំងនាមផងដើម្បីកាលណាលើព្រះនាមព្រះយេស៊ូវនោះឲ្យគ្រប់ទាំងអស់លុតជង្គង់នៅឋានសួគ៌នៅផែនដីហើយនៅក្រោមផែនដីត្រូវលុតចុះហើយឲ្យគ្រប់ទាំងអណ្ដាតបានថ្លែងប្រាប់ថាព្រះយេស៊ូវគ្រីស្ទទ្រង់ជាព្រះអម្ចាស់សម្រាប់ជាស្រីល្អដល់ព្រះដ៏ជាព្រះវេដាបានជាពួកស្ងួនភ្ងាយអើយចូលបង្ហើយសេចក្តីសង្គ្រោះរបស់អ្នករកគ្នាដែលកោកខ្លាចហើយញាប់ញ័រចុះដូចជាបានស្ដាប់បង្គាប់ខ្ញុំជាដរាបរៀងមកដែរមិនមែនតែការខ្ញុំនៅជាមួយប៉ុណ្ណោះទេសូម្បីឥឡូវនេះដែលខ្ញុំមិននៅជាមួយនោះក៏ចូលខំប្រឹងឲ្យលើសទៅទៀតផងត្បិតគឺជាព្រះហើយដែលបណ្ដាចិត្តអ្នករកគ្នាឲ្យមានទាំងចំណងចង់ធ្វើហើយបានប្រព្រឹត្តតាមចំណងព្រះហឫទ័យទ្រង់ដែរ
ចូលធ្វើគ្រប់ការទាំងអស់ដែលឥតត្អូញត្អែឥតប្រកែកប្រយោជន៍ឲ្យអ្នករកគ្នាបានឥតសៅហ្មងឥតកិច្ចកលជាកូនព្រះដែលរកបន្ទោសមិនបាននៅក្នុងដំណរមនុស្សវិជ្ជហើយខលខូចដែលអ្នករកគ្នាភ្លឺនៅកណ្ដាលគេដូចជាតួពន្លឺនៅក្នុងលោកទាំងហុចព្រះបន្ទូលនៃជីវិតដល់គេដើម្បីដល់ថ្ងៃនេះព្រះគ្រឹះនោះឲ្យខ្ញុំបានសេចក្តីអំនួតអួតថាខ្ញុំមិនបានរត់ឬខំប្រឹងធ្វើការជាឥតប្រយោជន៍ឡើយប៉ុន្តែបើសិនជាត្រូវច្រូតខ្ញុំចេញលើញ៉ាញ់បូជានឹងការជំនួយរបស់សេចក្តីជំនឿនៃអ្នករកគ្នានោះខ្ញុំក៏អរហើយមានសេចក្តីអំណរជាមួយនឹងអ្នករកគ្នាទាំងអស់ដែរចូលឲ្យអ្នករកគ្នាមានសេចក្តីអំណរយ៉ាងនោះហើយសប្បាយជាមួយនឹងខ្ញុំចុះខ្ញុំសង្ឃឹមដោយនៅព្រះអម្ចាស់យេស៊ូវថាបន្តិចទៀតខ្ញុំនឹងចាត់ធីម៉ូធីមកឲ្យអ្នករកគ្នាដើម្បីឲ្យខ្ញុំបានខ្សាន្តចិត្តឡើងឲ្យបានដឹងរឿងពីអ្នករកគ្នាត្បិតខ្ញុំគ្មានអ្នកណាមានគំនិតដូចជាគាត់ដែលនឹងយកទឹកចិត្តទុកដាក់ក្នុងការរបស់អ្នករកគ្នាដែលស្មោះត្រង់នោះទេពីព្រោះមនុស្សទាំងអស់គេរកតែប្រយោជន៍ផ្ទាល់ខ្លួនមិនរកប្រយោជន៍ដល់ព្រះយេស៊ូវគ្រីស្ទទេតែអ្នករកគ្នាស្គាល់កិរិយារបស់គាត់ហើយថាគាត់បានបម្រើជាមួយនឹងខ្ញុំក្នុងដំណឹងល្អដូចជាកូនបម្រើឪពុកដូច្នេះកាលណាខ្ញុំបានឃើញថារឿងខ្ញុំនឹងសម្រេចជាយ៉ាងណានោះខ្ញុំនឹងសង្ឃឹមថានឹងចាត់គាត់មកភ្លាមហើយខ្ញុំជឿប្រកាសដោយសារព្រះអម្ចាស់ថាបន្តិចទៀតខ្លួនខ្ញុំនឹងមកដែរខ្ញុំបានយកឃើញថាត្រូវចាត់អេប៉ាប្រូឌីតមកឲ្យអ្នករកគ្នាដែរគាត់ជាបងប្អូនជាគូកនធ្វើការហើយធ្វើទាហានជាមួយនឹងខ្ញុំដែលអ្នករកគ្នាបានចាត់គាត់ទៅឲ្យជួយផ្គត់ផ្គង់សេចក្តីដែលខ្ញុំត្រូវការគាត់រលឹកដល់អ្នករកគ្នាជាខ្លាំងហើយមានចិត្តព្រួយណាស់ដោយព្រោះអ្នករកគ្នាបានឮថាគាត់ឈឺគាត់បានឈឺមែនស្ទើរតែនឹងស្លាប់ផងតែព្រះទ្រង់អាណិតមេត្តាដល់គាត់មិនមែនដល់គាត់តែមួយគឺដល់ខ្ញុំដែរដើម្បីមិនឲ្យខ្ញុំកាត់ទុកជាខ្ជាន់ឡើងដូច្នេះខ្ញុំបានចាត់គាត់ឲ្យមកជាប្រញាប់ដើម្បីឲ្យអ្នករកគ្នាមានសេចក្តីអំណរដល់ឃើញគាត់ហើយឲ្យខ្ញុំបានអន់ព្រួយដែរចូលទទួលគាត់ក្នុងព្រះអម្ចាស់ដោយអំណរគ្រប់ចម្ពោះហើយរាប់អានមនុស្សយ៉ាងនោះចុះត្បិតតែគាត់ស្ទើរតែនឹងស្លាប់នោះគឺដោយព្រោះតែការរបស់ព្រះគ្រីស្ទទេគាត់បានប្រថុយជីវិតដើម្បីនឹងបំពេញសេចក្តីណាដែលអ្នករកគ្នាត្រូវជួយដល់ខ្ញុំហ្វីលីបចំពុកទី3មួយសោតទៀតបងប្អូនអើយចូលអស់សប្បាយក្នុងព្រះអម្ចាស់ចុះឯការដែលសរសេរសេចក្តីដដែលផ្ញើមកអ្នករកគ្នានោះមិនមែនធុញទ្រាន់ដល់ខ្ញុំទេតែជាការមានប្រយោជន៍ដល់អ្នករកគ្នាដែរចូលប្រយ័ត្ននឹងពួកឆ្កែហើយនឹងពួកអ្នកដែលប្រព្រឹត្តអាក្រក់ព្រមទាំងពួកកាត់ស្បែកคล้ายៗផងត្បិតយើងរកគ្នាដែលបម្រើដោយព្រះវិញ្ញាណហើយអួតតែពីព្រះគ្រីស្ទយេស៊ូវឥតទុកចិត្តនឹងសាច់ឈាមឡើយនោះយើងជាពួកកាត់ស្បែកដ៏ពិតប៉ុន្តែខ្ញុំគ្មានកន្លែងទុកចិត្តខាងសាច់ឈាមខ្លះបានដែរបើអ្នកណាទៀតស្មានថាខ្លួនទុកចិត្តខាងសាច់ឈាមនោះបាននោះខ្ញុំក៏លើសទៅទៀតត្បិតខ្ញុំបានទទួលកាត់ស្បែកនៅថ្ងៃទី8ខ្ញុំជាជាតិអ៊ីស្រាអែលក្នុងពូជអម្បូប៉េនយ៉ាមីនជាអ្នកហេប្រឺកាលពីពួកហេប្រឺឯខាងក្រឹតវិន័យនោះខ្ញុំជាពួកផារីស៊ីខាងឯសេចក្តីឧស្សាហ៍នោះខ្ញុំជាអ្នកដែលធ្វើទុកបៀតបៀនដល់ពួកជំនុំចំណែកខាងសេចក្តីសុចរិតក្នុងក្រឹតវិន័យខ្ញុំគ្មានទោសសោះប៉ុន្តែសេចក្តីអ្វីដែលមានប្រយោជន៍ដល់ខ្ញុំពីមុននោះខ្ញុំបានរាប់ជាខាតវិញដែលព្រោះព្រះគ្រីស្ទហើយខ្ញុំក៏សម្រាប់គ្រប់ទាំងអស់ទុកដូចជាខាតដែរដែលព្រោះសេចក្តីដែលប្រសើរជាងគឺដោយស្គាល់ព្រះគ្រីស្ទយេស៊ូវជាព្រះអម្ចាស់នៃខ្ញុំដែលដោយដល់យល់ទ្រង់ខ្ញុំបានខាតគ្រប់ទាំងអស់ហើយបានរាប់ទាំងអស់ទុកជាសម្រាប់ប្រយោជន៍ឲ្យបានព្រះគ្រីស្ទវិញហើយគេបានឃើញខ្ញុំនៅក្នុងទ្រង់ដោយសេចក្តីសុចរិតដែលមកពីសេចក្តីជំនឿដល់ព្រះគ្រីស្ទមិនមែនដោយសេចក្តីសុចរិតរបស់ខ្លួនខ្ញុំដែលមកពីក្រឹតវិន័យនោះទេគឺជាសេចក្តីសុចរិតដែលមកពីព្រះដោយសេចក្តីជំនឿវិញដើម្បីឲ្យខ្ញុំបានស្គាល់ទ្រង់និងព្រះជាស្ដានៃដំណើរដែលទ្រង់រស់ឡើងវិញហើយនឹងសេចក្តីប្រកបក្នុងការរងទុក្ខរបស់ទ្រង់ព្រមទាំងត្រឡប់ទៅដូចជាទ្រង់ក្នុងសេចក្តីស្លាប់ផងនោះគឺបើសិនជាមានផ្លូវណាឲ្យខ្ញុំបានមកដល់សេចក្តីរស់ពីស្លាប់ឡើងវិញមិនមែនថាខ្ញុំបានទទួលឬថាខ្ញុំបានគ្រប់លក្ខណៈហើយនោះទេតែខ្ញុំកំពុងតែដេញតាមសង្វាត់នឹងចាប់ឲ្យបានសេចក្តីដែលព្រះគ្រីស្ទយេស៊ូវបានចាប់ឲ្យខ្ញុំបាននោះដែរបងប្អូនអើយខ្ញុំមិនរាប់ថាខ្លួនខ្ញុំចាប់បានហើយនោះទេតែមានសេចក្តីមួយនេះគឺថាខ្ញុំភ្លេចសេចក្តីទាំងប៉ុន្មានដែលកន្លងទៅហើយក៏ខំមមូលឈុងទៅឯសេចក្តីខាងមុខទៀតទាំងរត់តម្រង់ទៅឯទីដើម្បីឲ្យបានរង្វាន់នៃការងារដ៏ខ្ពស់របស់ព្រះក្នុងព្រះគ្រីស្ទយេស៊ូវដូច្នេះយើងទាំងអស់គ្នាដែលគ្រប់លក្ខណៈហើយយើងត្រូវមានគំនិតយ៉ាងនោះឯង
ตาบันเนรกนี้មានកំណត់ណាផ្សេងក្នុងការអ្វីនោះព្រះទ្រង់នឹងសម្ដែងឲ្យអ្នករកគ្នាបានឃើញសេចក្តីនេះដែរប៉ុន្តែទោះបើបានដល់ទីណាក៏ដោយគង់តែត្រូវឲ្យយើងបានតាមច្បាប់នោះឯងបងប្អូនអើយចូលត្រាប់តាមខ្ញុំគ្រប់គ្នាហើយពិចារណាមើលឲ្យស្គាល់ពួកអ្នកដែលដើរដូចជាយើងខ្ញុំបានធ្វើក្បូនឲ្យអ្នករកគ្នាហើយត្បិតមានមនុស្សជាច្រើនដែលខ្ញុំបានប្រាប់ដល់អ្នករកគ្នាជាញយញយហើយឥឡូវនេះក៏ប្រាប់ទាំងស្រក់ទឹកភ្នែកទៀតថាគេជាស្ខ្មាំងសត្រូវនឹងឈើឆ្កាងព្រះគ្រីស្ទទេចុងបំផុតរបស់គេជាសេចក្តីហិនវិនិច្ឆ័យគេយកពោះគេយកទុកជាព្រះហើយយកសេចក្តីគូខ្មាស់របស់គេទុកជាសេរីល្អវិញគេនឹកតែពីរបស់នៅផែនដីនេះហើយយើងរកគ្នាយើងជាសាសឋានសួគ៌វិញក៏នៅចាំព្រះអម្ចាស់យេស៊ូវគ្រីស្ទជាព្រះអង្គសង្គ្រោះទ្រង់យាងមកពីឋាននោះឯងដែលទ្រង់នឹងបំផ្លាស់បំប្រែរូបកាយទីបថោករបស់យើងឲ្យត្រឡប់ដូចជារូបអង្គឧត្តមរបស់ទ្រង់តាមដែលព្រះចេស្តាទ្រង់ពូកែនឹងបញ្ចុះបញ្ចូលគ្រប់ទាំងអស់នៅក្រោមអំណាចទ្រង់ផងហ្វីលីបជំពូកទី4ដូច្នេះបងប្អូនជាពួកស្ងួនងាហើយជាទីនឹករលឹកជាទីត្រេកអរហើយជាមរតកនៅរបស់ខ្ញុំអើយចូលឈរចាំឲ្យមាំមួនក្នុងព្រះអម្ចាស់ចុះពួកស្ងួនងាអើយខ្ញុំសូមផ្ទូមានដល់នាងអេរូស្ឌានិងនាងសុតនិចឲ្យមូលគំនិតតែមួយក្នុងព្រះអម្ចាស់ហើយខ្ញុំក៏សូមដល់អ្នកឲ្យគូកនស្មោះត្រង់របស់ខ្ញុំអើយសូមជួយស្ត្រីទាំងពីរនោះដែលបានតតាំងជាមួយនឹងខ្ញុំក្នុងដំណឹងល្អផងហើយនឹងអ្នកក្លេមេននិងគូកនខ្ញុំឯទៀតដែលគេមានឈ្មោះកត់ទុកក្នុងបញ្ជីជីវិតដែរចូលអស់សប្បាយក្នុងព្រះអម្ចាស់ជានិច្ចខ្ញុំប្រាប់ម្ដងទៀតថាចូលអស់សប្បាយឡើងចូលសម្ដែងឲ្យមនុស្សទាំងអស់បានស្គាល់សេចក្តីសម្លូតរបស់អ្នករស់គ្នាចុះព្រោះព្រះអម្ចាស់ទ្រង់ជិតដល់ហើយកុំឲ្យខ្វល់អ្វីឡើយចូលទូលដល់ព្រះឲ្យជ្រាបពីសេចក្តីសំណូមរបស់អ្នករកគ្នាក្នុងគ្រប់ការទាំងអស់ដោយសេចក្តីអធិដ្ឋាននិងពាក្យទូលអង្វរទាំងពូពាក្យអរព្រះគុណផងយ៉ាងនោះសេចក្តីសុខសាន្តរបស់ព្រះដែលហួសលើសពីទាំងអស់ទាំងគំនិតនឹងជួយការពារចិត្តហើយនឹងគំនិតរបស់អ្នករកគ្នាក្នុងព្រះគ្រីស្ទយេស៊ូវមួយទៀតបងប្អូនអើយឯសេចក្តីណាដែលពិតសេចក្តីណាដែលគួររាប់អានសេចក្តីណាដែលសុចរិតសេចក្តីណាដែលបរិសុទ្ធសេចក្តីណាដែលគួរស្រឡាញ់សេចក្តីណាដែលមានឈ្មោះល្អបើមានសគុណណាឬជាសេចក្តីសរសើរណានោះចូលពិចារណាពីសេចក្តីទាំងនោះចុះហើយសេចក្តីអ្វីដែលអ្នករកគ្នាបានរៀនបានទទួលបានឮហើយឃើញក្នុងខ្ញុំនោះចូលអប្រព្រឹត្តតាមសេចក្តីទាំងនោះចុះដូច្នេះព្រះនៃសេចក្តីសុខសាន្តទ្រង់នឹងគង់ជាមួយនឹងអ្នករកគ្នាខ្ញុំមានសេចក្តីអំណរជាខ្លាំងក្នុងព្រះអម្ចាស់ដោយព្រោះឥឡូវនេះអ្នករកគ្នាបាននឹកដល់ខ្ញុំឡើងវិញអ្នករកគ្នាបាននឹកដល់ខ្ញុំជានិច្ចដែរតែរកឱកាសគ្មានខ្ញុំនិយាយដូច្នេះមិនមែនដោយព្រោះខ្ញុំខ្វះទេបើខ្ញុំបានរៀនឲ្យមានសេចក្តីសន្តោសក្នុងសន្តានគ្រប់យ៉ាងខ្ញុំធ្លាប់ទ្រាំឲ្យមានសេចក្តីចង្អៀតចង្អល់ហើយក៏ធ្លាប់មានសេចក្តីរីករាយដែរខ្ញុំធ្លាប់ទាំងឆ្អែតទាំងឃ្លានទាំងមានទាំងខ្វះក្នុងសារពើទាំងអស់ហើយខ្ញុំអាចនឹងធ្វើគ្រប់ទាំងអស់បានដោយសារព្រះគ្រីស្ទដែលទ្រង់ចម្រើនកម្លាំងដល់ខ្ញុំប៉ុន្តែអ្នករកគ្នាបានជួយដល់សេចក្តីកំសត់របស់ខ្ញុំនោះប្រពៃហើយពួកក្រុងហ្វីលីបអើយអ្នករកគ្នាដឹងថាការចាប់ប្រពការប្រកាសដំណឹងល្អដែលខ្ញុំទើបនឹងចេញពីស្រុកម៉ាស៊ីដូនមកនោះគ្មានពួកជំនុំណាបានប្រកបនឹងខ្ញុំអំពីដំណើរប្រាក់ចំណាយចំណូលឡើយមានតែអ្នករកគ្នាប៉ុណ្ណោះត្បិតការខ្ញុំខ្វះខាតនៅថេសាឡូនីកនោះអ្នករកគ្នាបានផ្ញើទៅជួយខ្ញុំម្ដងពីរដងផងមិនមែនថាខ្ញុំរកចង់បានទានទេខ្ញុំរកតែផលដែលចម្រើនប្រយោជន៍ដល់អ្នករកគ្នាវិញខ្ញុំមានគ្រប់គ្រាន់ទាំងអស់ហើយក៏បរិបូរណ៍ផងខ្ញុំបានពុះពេញហើយដែលបានទទួលរបស់ទាំងប៉ុន្មានពីអេប៉ាប្រូឌីតដែលអ្នករកគ្នាផ្ញើទៅខ្ញុំនោះគឺជាក្លិនឈ្ងុយជាគ្រឿងបូជាដែលព្រះទ្រង់ទទួលហើយសពប្រហាតីដែរព្រះនៃខ្ញុំទ្រង់នឹងបំពេញគ្រប់ទាំងអស់ដែលអ្នករកគ្នាត្រូវការតាមភោគសម្បត្តិនៃទ្រង់ដ៏ឧត្តមក្នុងព្រះគ្រីស្ទយេស៊ូវសូមឲ្យព្រះដ៏ជាព្រះវរបិតានៃយើងរាល់គ្នាបានសេរីល្អនៅអស់ករៀងតទៅអាមែនសូមជម្រាបសួរមកពួកបរិសុទ្ធក្នុងព្រះគ្រីស្ទយេស៊ូវផងឯពួកបងប្អូនដែលនៅជាមួយនឹងខ្ញុំគេសូមជម្រាបសួរមកអ្នករាល់គ្នាពួកបរិសុទ្ធទាំងអស់គ្នាមានពួកអ្នកនៅដំណាក់សេសាជាដើមក៏សូមជម្រាបសួរមកអ្នករាល់គ្នាដែរសូមឲ្យព្រលឹងវិញ្ញាណអ្នករាល់គ្នាបានប្រកបដោយព្រះគុណនៃព្រះអម្ចាស់យេស៊ូវគ្រីស្ទអាមែនសម្បត្តិរបស់ប៉ូលដល់ពួកកូឡូសជំពូកទី1សម្បត្តិប៉ូលខ្ញុំជាសាវកនៃព្រះយេស៊ូវគ្រីស្ទដោយនៅព្រះハតិព្រះ
និងធីម៉ូថេជាបងប្អូនយើងខ្ញុំផ្ញើមកពួកបរិសុទ្ធជាពួកបងប្អូនស្មោះត្រង់ក្នុងព្រះគ្រិស្តដែលនៅក្រុងកូឡូសសូមឲ្យអ្នករាល់គ្នាបានប្រកបដោយព្រះគុណនិងសេចក្តីសុខសាន្តអំពីព្រះដ៏ជាព្រះវេដានៃយើងរាល់គ្នាយើងខ្ញុំអរព្រគុណដល់ព្រះដ៏ជាព្រះវេដារបស់ព្រះយេស៊ូវគ្រីស្ទជាព្រះអម្ចាស់នៃយើងរាល់គ្នាក៏អធិដ្ឋានឲ្យអ្នករាល់គ្នាជានិច្ចដែលបានឮដំណើរពីសេចក្តីជំនឿដែលអ្នករាល់គ្នាជឿដល់ព្រះគ្រីស្ទយេស៊ូវហើយពីសេចក្តីស្រឡាញ់ដែលអ្នករាល់គ្នាមានដល់ពួកបរិសុទ្ធទាំងអស់គឺអរព្រគុណដល់ព្រោះសេចក្តីសង្ឃឹមដែលបំរុងទុកឲ្យអ្នករាល់គ្នានៅឋានសួគ៌ជាសេចក្តីសង្ឃឹមដែលអ្នករាល់គ្នាបានលើកនិយាយក្នុងព្រះបន្ទូលដ៏ពិតនៃដំណឹងល្អដែលបានផ្សាយមកដល់អ្នករាល់គ្នាហើយដូចជាដល់លោកីទាំងមូលដែរក៏កំពុងតែបង្កើតផលហើយចម្រើនឡើងដោយក្នុងពួកអ្នករាល់គ្នាចាប់តាំងពីថ្ងៃដែលអ្នករាល់គ្នាបានឮហើយស្គាល់ព្រះគុណនៃព្រះជាប្រកបតាមដែលអ្នករាល់គ្នាបានរៀននឹងអេប៉ាប្រាស់ជាបាបម្រើស្ងួនភ្ងាជាមួយនឹងយើងខ្ញុំគាត់ជាអ្នកបម្រើស្មោះត្រង់របស់ព្រះគ្រីស្ទសម្រាប់អ្នករាល់គ្នាហើយគាត់បានថ្លែងប្រាប់យើងខ្ញុំពីសេចក្តីស្រឡាញ់ដែលអ្នករាល់គ្នាមានដោយនៅព្រះវិញ្ញាណហេតុនោះចាប់តាំងពីថ្ងៃដែលយើងខ្ញុំឮនិយាយនោះយើងខ្ញុំក៏អធិដ្ឋានឲ្យអ្នករាល់គ្នាឥតឈប់ឈរហើយទូលសូមឲ្យអ្នករាល់គ្នាបានស្គាល់ព្រះハតីទ្រង់សពគ្រប់ដោយគ្រប់ទាំងបញ្ញានិងចំណេះខាងវិញ្ញាណដើម្បីឲ្យបានដើរបែបគួរនឹងព្រះអម្ចាស់ទាំងគប់ចិត្តដល់មនុស្សទាំងអស់ឲ្យបានបង្កើតផលក្នុងគ្រប់ការទាំងល្អហើយឲ្យស្គាល់ព្រះកាន់តែច្បាស់ឡើងដោយបានគ្រប់ទាំងព្រះជាស្ដាចម្រើនកម្លាំងតាមឫទ្ធិបារមីដ៏ឧត្តមរបស់ទ្រង់ដើម្បីឲ្យបានចេះទ្រាំទ្រហើយអត់ធន់គ្រប់យ៉ាងនៅអំណរព្រមទាំងអរព្រះគុណដល់ព្រះវេដាដែលទ្រង់បានប្រោសឲ្យយើងបានគួរនឹងទទួលចំណែកគេអកក្នុងពួកបរិសុទ្ធនៅទីភ្លឺផងទ្រង់បានប្រោសឲ្យយើងរួចពីអំណាចនៃសេចក្តីងងឹតហើយផ្លាស់យើងមកក្នុងនគររបស់ព្រះរាជបុត្រាស្ងួនភ្ងានៃទ្រង់យើងរាល់គ្នាមានសេចក្តីប្រោសលោះក្នុងព្រះរាជបុត្រានោះគឺជាសេចក្តីប្រាជ្ញបាបដោយសារព្រះលិខិតទ្រង់តែទ្រង់ជារូបអង្គនៃព្រះដ៏មើលមិនឃើញជាបងច្បងនៃគ្រប់ទាំងអស់ដែលព្រះបានបង្កើតមកត្បិតគឺទ្រង់ហើយដែលបង្កើតគ្រប់ទាំងអស់ទាំងរបស់នៅឋានសួគ៌និងនៅផែនដីទាំងរបស់ដែលមើលឃើញហើយដែលមើលមិនឃើញផងទោះបីជារាជឬអំណាចជាព្រះអម្ចាស់ឬអំណាចគ្រប់គ្រងឬអំណាចណាក៏ដោយនោះសុទ្ធតែកើតមកដោយសារទ្រង់ហើយសម្រាប់ទ្រង់ទាំងអស់ផងទ្រង់គង់នៅមុខទាំងអស់ហើយរបស់ទាំងអស់ក៏នៅស្ថិតស្ថេរដោយសារទ្រង់ទ្រង់ជាសិក្សារបស់រូបកាយគឺជាពួកជំនុំទ្រង់ជាដើមក៏បានរស់ពីស្លាប់ឡើងវិញមុនគេបង្អស់ដើម្បីឲ្យទ្រង់បានជាប្រធានក្នុងគ្រប់ទាំងអស់ត្បិតព្រះបានសពព្រះハតីឲ្យគ្រប់ទាំងសេចក្តីពោពេញបានស្ថិតនៅក្នុងទ្រង់ហើយឲ្យបានផ្សះផ្សាគ្រប់ទាំងអស់ឲ្យជានឹងអង្គទាំងទ្រង់ដោយសារព្រះរាជបុត្រានោះទោះបើរបស់នៅឋានសួគ៌ឬនៅផែនដីក្តីទាំងតាំងស្ពានមេត្រីដោយសារព្រះលិខិតនៃឈើឆ្កាងទ្រង់រីឯអ្នករាល់គ្នាដែលពីដើមត្រូវពង្រត់ចេញហើយជាខ្មាំងសត្រូវក្នុងគំនិតដល់អំពើអាក្រក់នោះឥឡូវនេះវិញទ្រង់បានផ្សះផ្សាក្នុងរូបសាច់ទ្រង់ដែលបានទទួលសុគតដើម្បីនឹងថ្វាយអ្នករាល់គ្នាជាដង្វាយបរិសុទ្ធឥតសៅហ្មងហើយឥតកន្លែងបន្ទោសបាននៅចំពោះទ្រង់នោះគឺបើតិចណាស់អ្នករាល់គ្នាបានតាំងនៅជាប់លាប់ហើយមាំមួនក្នុងសេចក្តីជំនឿដែរឥតងាកបែរចេញពីសេចក្តីសង្ឃឹមរបស់ដំណឹងល្អដែលអ្នករាល់គ្នាបានឮជាដំណឹងដែលបានផ្សាយទៅដល់គ្រប់ទាំងមនុស្សដែលកើតក្រោមមេឃផងតែពលខ្ញុំជាអ្នកបម្រើចំពោះដំណឹងល្អនោះដែរឥឡូវនេះខ្ញុំមានចិត្តអំណរក្នុងការរងទុក្ខលំបាកដែលខ្ញុំទ្រាំទ្រដល់ពួកអ្នករាល់គ្នាហើយសេចក្តីវេទនារបស់ព្រះគ្រីស្ទដែលខ្វះក្នុងរូបសាច់ខ្ញុំនោះខ្ញុំកំពុងតែបំពេញឡើងដោយព្រោះរូបកាយទ្រង់គឺជាពួកជំនុំខ្ញុំបានត្រឡប់ជាអ្នកបម្រើដល់ពួកជំនុំនោះតាមការកាន់កាប់ត្រួតត្រារបស់ព្រះដែលបានប្រគល់មកខ្ញុំសម្រាប់អ្នករាល់គ្នាដើម្បីនឹងបំពេញព្រះបន្ទូលគឺជាសេចក្តីអាកំបាំងដែលទម្លាក់ទុកតាំងពីអស់កលរៀងរាល់តែដំណរមុខតែឥឡូវនេះបានបើកសម្ដែងឲ្យពួកបរិសុទ្ធទ្រង់ស្គាល់ព្រះទ្រង់បានសពព្រះハតីនឹងសម្ដែងឲ្យពួកបរិសុទ្ធនោះដឹងថាសេរីល្អដ៏បរិបូរណ៍របស់សេចក្តីអាកំបាំងទាំងនេះជាយ៉ាងណាក្នុងពួកសាសដទៃគឺថាព្រះគ្រីស្ទទ្រង់សន្ធិដ្ឋនៅក្នុងរាល់អ្នករាល់គ្នាដែលជាទីសង្ឃឹមយ៉ាងឧត្តមយើងខ្ញុំប្រកាសប្រាប់ពីទ្រង់ទាំងទូមានដល់គ្រប់មនុស្សហើយទាំងបង្រៀនដល់គ្រប់មនុស្សដោយគ្រប់ទាំងបញ្ញាដើម្បីឲ្យបានថ្វាយគ្រប់មនុស្សជាដង្វាយគ្រប់លក្ខណៈក្នុងព្រះគ្រីស្ទខ្ញុំក៏ធ្វើការនោះឯងទាំងតយុទ្ធតាមឫទ្ធិបារមីទ្រង់ដែលបណ្ដាលឡើងក្នុងខ្ញុំដោយព្រះចេស្តាសូមប្រែកាសែត
ទៅម្ខាងទៀតសូមអរគុណ